តាំងពីថ្ងៃដែលខុនប្រកាសថារៀបការមកខុនមិនបានបង្ហោះខ្ញុំសោះហើយក៏មិនបានបោះស្រីអីសុំបីតែបន្តិចគឺបងសុំទោសណាបងផ្លេចពិតមែនផ្លេចនេះបងផ្លេចសុំបីតែអូនជាសងសាបងអីមែនទេខ្ញុំមករកខុនហើយនៅបតែព្រោះខ្ញុំចង់បានចម្លើយច្បាស់ច្បាស់អ្នកតំពីឆ្លើយប្រាប់ខ្ញុំតាមត្រង់ព្រោះខ្ញុំមិនចង់ឲ្យអ្នកតំពីមានអារម្មណ៍ថាទើសទាល់សម្រាប់ថាការរៀបការរបស់អ្នកតំពីជាការសម្ដែងឬក៏រៀបការដែលកើតចេញពីក្តីស្រឡាញ់មែនទេពួកយើងគួរតែនិយាយគ្នាត្រង់ទៅត្រង់មកពេលនេះខ្ញុំអាចទទួលយកការផ្លាស់ប្ដូរនេះបានខុនប្រាប់មកណាថាខុនឈប់ស្រឡាញ់ខ្ញុំអីខ្ញុំមិនចង់ខាតពេលរង់ចាំមនុស្សដែលគេអត់ចិត្តហើយទេវាហត់ខ្ញុំដឹងថាការងាររបស់អ្នកទាំងពីរជំរុញអ្នកទាំងពីររៀបការជាមួយគ្នាក៏ព្រោះតែការសម្ដែងឬក៏បកកាត់ឡើងដោយក្តីស្រឡាញ់ទេប៉ុន្តែខ្ញុំត្រូវការចម្លើយច្បាស់ច្បាស់បន្តែឆ្លើយប្រាប់បងតាមត្រង់មកគឺខ្ញុំខុននិយាយមកណាខុននិយាយមកខ្ញុំចង់លើចម្លើយចេញពីមាត់របស់ខុនបន្តែបងបានខឹងអូនទេបងគ្រាន់តែចង់បានចម្លើយច្បាស់ច្បាស់អូនប្រាប់បងមកថាអូននៅស្រឡាញ់បងក៏ឈប់ស្រឡាញ់បងអូនចង់ឲ្យបងចាំអូនទៅពេលណាទៀតឬក៏ចង់ឲ្យបងទៅចោះវាត្រឹមតែត្រឹមណាខ្ញុំយល់ហើយខ្ញុំយល់ហើយណាបែងដងគ្មានវិន័យទៀតទេចាប់ដើមប្រព្រឹត្តគ្មានសណ្ដាប់ធ្នាប់ដូចមុនអ្នកទាំងពីរធ្វើទៅតាមអ្វីដែលអ្នកទាំងពីរគិតថាពេញចិត្តចង់អារម្មណ៍បែកជាវល់វល់នឹកមនុស្សម្នាផ្សេងអារម្មណ៍នឹងចិត្តពេលនេះផ្ដាំហេហាគ្មានគោលដៅដូចឈរនៅលើខ្សែផ្លូវដែលបត់បែនទៅជាបួនបែរដងក្នុងខ្លួនបញ្ជាវាចង់ទាមទារក្បត់មនុស្សម្នាក់ដែលនៅក្បែរខ្ញុំជាយូរមកហើយហេហាខ្លាំងភ្នែកស្រលវងហើយមើលចូលលំនឹងនេះឈប់ជុំតាមួយនេះអូននឹងស្លាញ់ទីគេដឹកកាយ
ទៀតជាមួយនបផ្សេងហើយទៀតជុំលំនេះខ្ញុំឈឺក៏មិនចាញ់ទៀតមែនយើងគាត់ធ្វើមិនតើយើងគាត់ធ្វើមិនតើពេលនេះសោះថាខ្ញុំមិនខ្ញុំកំកំឡោះគេហើយខ្ញុំឲ្យខ្ញុំអង្គចាំគាត់ឲ្យខ្ញុំលាក់បាំងរឿងគ្រប់យ៉ាងខ្ញុំគិតថាតាមគេមកតែចង់គួយតែដូចគេតែហៀបការនោះតែមិនបាច់ខ្ញុំតែបើចង់យំយំអស់មកណាខ្ញុំឈរនៅក្នុងនៅកន្លែងនេះនៅចាំនេះរហូតដល់នេះបានគូស្រាយំមកណាអត់អីអត់អីគាត់តែជួយចាប់គេពួកនឹងពីនេះតែខ្ញុំភ័យខ្លាចទៅគឺវាបានមកដល់ហើយបែងដងគ្មានវិន័យទៀតទេចាប់ដើមប្រព្រឹត្តគ្មានសណ្ដាប់ធ្នាប់ដូចមុនមនុស្សដែលនៅជិតខ្លួនលែងខ្វល់បងចាប់ដើមទទួលរឿងថ្មីឲ្យពួកឯងហើយចាប់ពីស្អែកទៅចូលរួមកម្មវិធីថត Sport ហើយនឹងថតរឿងភាកអត្រៀមខ្លួនឲ្យព្រោះថារឿងលើកនេះទទួលគឺជាគូជាគូទាំងអស់ចាបងបាទបងណែធ្វើមុខអីអញ្ចឹងណាមិនរីករាយនឹងការងារដែលបងទទួលមែនអូនិយាយចឹងរូបថតរៀបការរបស់ពួកឯងពេលដែលបងផុសទៅឃើញថាមានការគាំទ្រច្រើនហើយរំភើបចិត្តសិទ្ធិពាក្យជូនពលល្អល្អទាំងអស់អញ្ចឹងបានន័យថាពួកគេត្រឡប់មកគាំទ្រពួកឯងវិញហើយណែហើយមិនមនុស្សនេះធ្វើមកអញ្ចឹងនេះអត់សុបាយចិត្តតិចមើលសុបាយចិត្តតាបងគ្រាន់តែខ្ញុំហៀងមានអារម្មណ៍ថាហត់បន្តិចមែនទេបងខ្ញុំដូចតែគ្នាអូខេពួកឯងថ្ងៃនេះពិតជាហត់ពិតមែនហើយអញ្ចឹងនាំគ្នាសម្រាកទៅព្រោះបងត្រូវចេញទៅជួបគេទៀតខត់ខនខ្ញុំមកមានអារម្មណ៍ស្មុគស្មាញដល់ហើយនេះហើយក៏មានអារម្មណ៍ថាយើងធ្វើឲ្យមនុស្សពីរនាក់មានអារម្មណ៍ខូចចិត្តដោយសារតែភាពល្បីល្បាញរបស់យើងខត់ក្នុងស្រងនោះពួកគេមិនបានធ្វើអីហងតែពួកគេបាក់ឈីទៅទូរអារម្មណ៍បែបហ្នឹងឥឡូវពួកយើងត្រូវកាត់ធ្វើមកយើងឥឡូវខ្ញុំស្មុគស្មាញណាគិតអីក៏អត់ចេញទេនេះខ្ញុំកំពុងដូចគ្នា
ាត់ទេបងគ្រាន់តែចង់បានចម្លើយច្បាស់ច្បាស់អូនប្រាប់បងថាអូននៅស្រឡាញ់បងក៏ឈប់ស្រឡាញ់បងអូនចង់ឲ្យបងចាំអូនទៅពេលណាទៀតឬក៏ចង់ឲ្យបងទៅចោះពីត្រឹមតែត្រឹមហ្នឹងសួស្តីបតៃនឹងក៏មានឈិនមកគេហ្មងណានេះហ่ะកុំតបានបងឯងមិនអញ្ចឹងទេខ្ញុំផែស្ងាត់មិនខានទេតែយ៉ាងណាក៏អរគុណបងដែរណាដែលជារារីរងបានធ្វើឲ្យខ្ញុំនេះបានល្បីកាន់តែខ្លាំងទៅខ្លាំងទៅធ្វើឲ្យខ្ញុំមកខ្លាចជាប្រធានបတ်ទី1ដែលគេគ្រប់គ្នាយកមកនិយាយរងហ្នឹងតែឯងនិយាយពីអីហ្នឹងយកអត់យល់ទេនេះបងមិនច្បាច់ធ្វើជាមិនដឹងខ្យល់អីទេអ្នកដែលផុសវីដេអូរបស់ខ្ញុំនោះគឺជាបងហើយខ្ញុំក៏បានសួរក្រុមការងារហើយដែរគ្មានអ្នកណាគេដែលមានពេលទំនេរចេះដឹងលឺឬអ្នកស្រុកដូចជាបងឯងតែខ្ញុំក៏សរសើរបងដូចគ្នាព្យាយាមហើយហួរជីវិតរបស់ខ្ញុំយ៉ាងណាក៏ដោយក៏បងនៅតែម្លាំងដដែលហ្នឹងមែនទេគឺយើងជ្រាបធ្វើហើយយើងធ្វើនេះគ្រាន់តែចង់ឲ្យក្មេងសកលក្រៅដូចឯងកុំឲ្យនោះនៅជាមួយនឹងការសម្ដែងពេកមើលទៅពេកនោះឯងប្រហែលជាឈឺចាប់ដល់ស្លាប់ឯងព្រោះអីតែធ្វើជាមនុស្សល្ងង់ដែលត្រូវឲ្យគេបោកប្រាស់ម្ដងហើយម្ដងទៀតអញ្ចឹងនេះខ្ញុំមិនបោកប៉ែតទេណានេះអញ្ចឹងហើយມັນប្រកទទួលខុសទៀតគិតទេថាគេនឹងមិនឈឺចាប់ឯសារតែឯងនេះសម្ដែងគេមិនមែនជាកបីតែគេគឺជាមនុស្សមិនមែនដែលឯងធ្វើស្អីឲ្យគេមិនដឹងនោះឯងឯងមានដឹងខ្លួនអត់ថាឯងធ្វើឲ្យមនុស្សពីរនាក់ត្រូវឈឺចាប់ដោយសារតែភាពថប់ទៀតរបស់ឯងជីវិតរបស់ឯងវាគ្មានថ្ងៃប្រសើរឡើងទេព្រោះតែឯងនឹងចូលចិត្តរស់នៅជាមួយនឹងការកុហកឯងបោកមហាជនបានតែឯងមិនអាចបោកខ្លួនឯងបានទេអរគុណណាស់ដែលបងបានមកល្ងោជាមួយជីវិតរបស់ខ្ញុំតែខ្ញុំគិតថាជីវិតខ្ញុំប្រសើរឡើងឬក៏ខ្លះចុះវាមានពាក់ព័ន្ធអីជាមួយនឹងបងឯងបងគួរយកពាក្យនេះទៅដាក់ទិញថ្ងៃវិញល្អជាងអឺក្រក់ៗដែលបងធ្វើដាក់ខ្ញុំកន្លងមកគឺវាត្រឡប់ទៅរកបងវិញមិនខានទេបងត្រូវចាំណាមនុស្សអាក្រក់នៅក្នុងរឿងឬក៏ក្រៅរឿងវាគ្មានថ្ងៃជោគជ័យទេគឺតែវិនិច្ឆ័យទាំងអស់យើងមិនខ្វល់ទេព្រោះអីយើងមិនបានធ្វើមែនទេបងមិនបានធ្វើអាក្រក់អីទេតែទង្វើដែលបងធ្វើនោះគឺវាថោកទៀតនេះកុំមកខ្វាយផោះជាមួយជីវិតខ្ញុំឯងសោះបើបងទៅធ្វើជាឆ្កែតាមលោកខាងខ្ញុំទៀតជីវិតរបស់បងសោះថ្ងៃនេះគឺវានឹងធ្លាក់ដកបានបើបងធ្វើជាឆ្កែខ្ញុំមិនធ្វើជាដបងវាយក្បាលបងឲ្យស្លាប់ចាំទុកណាកុំបាត់ឆ្ងាយ៉ាងឆ្លងមិនហូនេះយកក្រដាស់ឲ្យចាំចាំជូតឲ្យណាមកអូនេះអ្នកជិតនឹងមានអ្នកកសែតមែនខ្ញុំមិនខំបន្តធ្វើល្អមែនហ៊ឹមមែនទេគេក៏ពងធម្មពួកយើងជើងយើងសម្ដាយទៀតណាពូនសម្លាញ់អូនហត់អីមែនអត់ចង់ញ៉ាំទឹកអត់ចាំមងបច្ចុកអូនណាអ្នកកសែតនឹងណាគឺកុំមើលគេណាបច្ចុប្បន្នគេដឹងនៅស្ងៀមទៅទៀតអីយ៉ាតោះ
ឥឡូវចាំមកបញ្ចុះអូនណាអូនហត់ពេញថ្ងៃហ្នឹងមែនអត់មកអឺអញ្ញាមិញបងប្អូនអីតាមបងប្រជុំយើងសំដែងឲ្យគេឃើញឲ្យស៊ូទៀតតិចទៅណាគេកំពុងថតមកហើយតាមកចាំបងប្រជុំណាញ៉ាំមកច្រើនច្រើនកុំឲ្យបាត់បង់ចិត្តទឹកក្នុងខ្លួនមកអមញ៉ាំមកច្រើនច្រើនណាអូនណាតអេតតតតហោហមអើជឿជឿជឿហេហេនេះថ្មិញឆ្កែថ្មិញមនុស្សហ្នឹងឈឺឈឺម៉េអុយហ៊ឹមឌឺទៀតញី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 ឌឺឌឺណែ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 ស្ងៀមណែកុំឲ្យគេឃើញគេកំពុងកាមេរ៉ាគេថតយើងច្រើនណាអូនសម្លាញ់អូនចង់នៅបែបហ្នឹងរហូតមែនអត់បងក៏ដូចគ្នាបងចង់នៅបែបហ្នឹងរហូតបងចង់នៅចិត្តអូនបងចង់អោបអូនយ៉ាងណាលោកខ្សែណាមិនមានដែរមិនស្ងៀមណែគេមើលមកចឹងហីតែសម្លាញ់តិចទេហ្នឹងណែមិនស្ងៀមមកអ្នកតសាគេកំពុងមើលមកយើងចឹងយើងធ្វើប្រអាមថាជាមួយគ្នាគេឃើញទៅតែមកយកថោកយើងបានងាយស្រួលអីគេមើលមកចឹងហីតែសម្លាញ់តិចទេហ្នឹងអូសម្លាញ់បងខ្នាញ់ពណ៌អូនណាបងសុំថាមើលបានអត់ខ្នាញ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 ់ចាអូនក៏ខ្នាញ់បងដូចគ្នាដែរណាមែនអូខ្នាញ់អើយអើយចិត្តខំប្រឹងតួដឹងថាខ្ញុំជឿបានងាយស្រួលអីគេមើលមកចឹងហើយតែសម្ដែងតិចទេហ្នឹងអូសម្លាញ់បងខ្នាញ់ពណ៌អូនណាបងសុំថាមើលបានអត់ខ្នាញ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 ់ចាអូនក៏ខ្នាញ់មកដូចគ្នាដែរណាមែនអូខ្នាញ់អើយអើយអូណែអ្នកកសែតអូលោកបោកខ្ញុំហ៎អាជិះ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 លោកបោកខ្ញុំហ៎អឺបោកមែនតាបោកបោកលេងតាតែមានអីសម្លាញ់ដែរតាហេលោកលោកចេះសម្លាញ់មកកាមេរ៉ាចុះនេះមានកាមេរ៉ាណាលោកសម្លាញ់អ្នកគេមើលគឺសម្លាញ់ខ្លួនឯងមើលហ្នឹងហើយព្រោះដូចខ្ញុំប្រាប់អ្នកចឹងថាខ្ញុំជួចចិត្តសម្លាញ់ឲ្យគេមើលហើយក៏ជួចចិត្តសម្លាញ់មុខកញ្ចក់មុខកាមេរ៉ាដូចគ្នានេះលោកទៅញ៉ាំបាយទៅណាទៅញ៉ាំមួយគ្នាមកអញ្ចឹងចាំបងឲ្យគេរៀបចំឲ្យស្អាតហើយដឹកឲ្យណាហើយវិធីថាអបបាអេស្រោចទឹកពេលប្រើខែនឹងពេលល្ងាចហើយ4ថ្ងៃថែមជីម្ដងប៉ុណ្្នឹងជាការស្រេចបាទបងខ្ញុំសុំទៅសិនហើយអរគុណណាហើយផ្ដាំអរគុណម៉ាក់ផងបាទបងសួស្ដីសួស្ដីអូនថ្ងៃបន្ថែមមែនទីលោកមានការអីមែន
ចង់មើលផ្កាយកទៅដាំហ្នឹងណាលោកមិនជិះលើដាស់ឆ្លាញ់ផ្កាមកលោកក៏ជាតិអីទេមានការអីក៏និយាយថងថងមកខ្ញុំខ្ញុំពេលនៅកំដរលោកឯងនិយាយត្រង់ក៏បានដែរបើជួលជាអញ្ចឹងហើយគឺចង់មកនិយាយរំខុននឹងវតីហ្នឹងណាបាននិយាយរឿងពួកគេទាំងពីរលោកមិនខាត់ពេលទេខ្ញុំជឿជាក់លើខុនទោះលោកនិយាយអីក៏ខ្ញុំជឿដែរខ្ញុំជឿតែពីមនុស្សដែលខ្ញុំឆ្លាញ់តែម្នាក់គាត់ចប់សិនខ្ញុំមានរឿងចង់បង្ហាញខ្ញុំខាត់ពេលអីណាខ្ញុំដឹងថាលោកកំពុងតែព្យាយាមធ្វើខ្ញុំឱកាសអត់ធ្មត់ទៅលោឡាក្រៅគេគ្រប់គ្នាថាបងខុនជាសងសាខ្ញុំធ្វើប៉ុណ្ណឹងគឺបងខុនក៏ខុសឈ្មោះបាត់ហើយអ្នកចំណាញ់គឺជាលោកអ្នកដែលខាត់បងខុសឈ្មោះគឺជាបងខុនទោះជាបងខុនខុសប៉ុណ្ណាក៏ដោយខ្ញុំក៏មិនអាចធ្វើរឿងបំផ្លាញគេដោយលោកធ្វើនេះដែរចិត្តព្រះណាស់ណោះខ្ញុំចង់ដឹងហ្នឹងពេលដែលនាងឃើញវីដេអូនេះហើយនៅធ្វើអតចរិតអញ្ចឹងទៀតអត់មើលកែភ្នែកពួកគេទាំងពីរនេះមិនមែនសំតែងទេគឺស្រឡាញ់គ្នាពិតមែនហើយអនតនីតទេត្រូវជាមនុស្សលួចលាក់ដូចជាម៉ាក់របស់ខ្ញុំអញ្ចឹងដែលខំតាមស្រឡាញ់ប៉ានៅជាមួយប៉ាហើយនេះក៏คล้ายជាមនុស្សលោកយ៉ាក់ដូចជាម៉ាក់របស់ខ្ញុំដែរបើសិនជាបង្ខុននិងវតីឬការជាមួយគ្នាបងនឹងคล้ายជាមនុស្សលោកយ៉ាក់របស់គេរហូតដែរណាឬមិនអញ្ចឹងទេបង្ខុននឹងបញ្ចប់តំណែងយូរនឹងបងគិតមើលទៅណារឿងវាអាចកាត់ឡើងមួយណាពិតប្រាកដគិតថាបង្ហាញវីដេអូប៉ុណ្ណឹងខ្ញុំជឿលោកមែនមិនជឿអញ្ចឹងទៅមើលខ្លួនឯងផ្ទាល់ឬក៏ហ៊ានខ្លាចឈឺចាប់មែនទេបានខ្ញុំនឹងទៅមើលផ្ទាល់ភ្នែកសង្ឃឹមថាខ្ញុំនឹងមិនឃើញរូបភាពអតីតក្នុងខុនទស្សនាតែគ្នាទៅចោះម៉ែហើយឯងមកដល់ពេលនេះវាមកយឺតពេលពេកទៅដឹងនាងជ្រាណាមានការអីជាមួយខ្ញុំមែនគឺខ្ញុំមករត់នាងថានាងមានអីឲ្យខ្ញុំជួយអត់ខ្ញុំស្គាល់អ្នកព័ត៌មានធំធំច្រើនឯងខ្ញុំគិតថានាងគួរតែបង្ហាញមុខមាត់ប៉ិតថានាងគឺជាសងសារបស់ខុនប្រកបទៅព័ត៌មានវាច្បាស់ជាល្បីជាមិនខានខ្ញុំថប់ប្រាប់នាងឲ្យតាមមែនទេតែនាងនៅតែរឹងរូសគិតគូរដល់មុខមាត់សងសាររបស់ខ្លួនតែណាចាខ្ញុំគិតថានាងមកពេលនេះក៏វាមិនយឺតពេកពេកដែរខ្ញុំនឹងជួយជ្រោមជ្រែងនាងឲ្យតែនាងនេះបំផ្លាញនាងបន្តិចនេះនាងគិតថាមនុស្សគ្រប់គ្នាសុទ្ធតែចូលចិត្តបំផ្លាញអតីតដូចនាងដែរអ្ហ៎ណែបើនាងមិនចង់បំផ្លាញទេនាងមកធ្វើស្អីហេះ
ឬមួយមកមើលរូបភាពគេសរសើរជាមួយនឹងគ្នាហើយក៏រត់យំត្រឡប់ទៅវិញខ្ញុំគិតថានាងធ្វើបែបនេះគឺវាល្ងងពេកឯងល្ងងដូចជាកបៃអញ្ចឹងមែនទេតែបើសិនជាឆ្លាតឆ្លាតហើយអាក្រក់ដូចជានាងបែបនេះខ្ញុំសុខចិត្តនឹងបែបជាខ្លួនឯងវិញល្អជាងបើនាងចង់ឆ្លាតនាងឆ្លាតម្នាក់ឯងចុះណាខ្ញុំគិតថានាងក៏មកធ្វើខ្លួនត្រឹមតែនៅពេលនេះនាងឆាប់ទៅបំផ្លាញពួកគេទៅទៅបកស្បែងមុខពួកគេថាពួកគេជាអ្នកបោកប្រាស់មហាជននាងឆាប់ធ្វើឥឡូវនេះភ្លាមនេះបើនាងទៅបញ្ចុះទៅអ្នកដំណងឈួតឡប់មួយនេះខ្ញុំគិតថានាងនឹងបានសងសារនាងត្រឡប់មកវិញជាមិនខាននេះនាងល្ងងអ្នកដែលចំណាញ់គឺជានាងមែនទេខ្ញុំស្ទើរល្ងងល្ងងដែលលាក់រឿងខ្ញុំមិនខុនប៉ុន្តែបើខ្ញុំធ្វើតាមនាងនោះគឺខ្ញុំរត់តែល្ងងនាងចម្រុញចិត្តខ្ញុំបែបនេះធ្វើខ្ញុំដឹងថាគឺនាងច្នៃនឹងវតីច្នៃដែរវតីល្បីជាងនាងដែរវតីមានគេស្រឡាញ់ច្រើនជាងនាងហើយភាពច្នៃនេះហើយតែធ្វើឲ្យចិត្តនាងនេះមិនចេះស្កប់ស្កល់នោះនាងជាណាហេតុអីបាត់ជាមិនហ៊ានហើយយើងនេះមកធ្វើជាឆ្កែលោកខំគេទៀតហ៎អូនេះខំជើងគ្នាហ៎ឬមួយក៏សម្រាប់សម្រួលគ្នាហើយថាយកប្រុសរួមគ្នាទៅបានជាកាន់ជើងគ្នាអញ្ចឹងម្នាក់នេះគឺជាប្រពន្ធដើមហើយម្នាក់នេះវិញគឺជាប្រពន្ធចុងខ្ញុំនិយាយនេះត្រូវអត់ចរិតបងគឺទៅរឿងថោកទៀតអញ្ចឹងតាអញ្ចឹងបានជីវិតបងវាគ្មានថ្ងៃឡើងសោះចៃណាយណាមកដល់លឿនមកមកអូនអីនេះយ៉ាប់ហ្មងនេះនេះនេះកើតអីចូលសំដែង
សំដែងនេះអ្នកចង់និយាយពីរឿងអីដែរខ្ញុំមកនេះមកចង់មកនៅនេះសំដែងខ្ញុំចង់មកឲ្យឃើញលំផ្លែកថាតែនឹងបតីនឹងខុនប្រទៀស្លាញ់គ្នាមែនអត់នេះខ្ញុំមួយខុនណាខុនតែសំដែងមែនសំដែងដំបូងស្ដាយជាសំសាហើយស្ដាយជាៀបការនឹងគ្នាថើស្ដាយជាមានគ្រួសារមានកូនជាមួយគ្នាបែបហ្នឹងអូអីក៏ការស្ដាយបានតែពេលនេះអីក៏វែងឆ្ងាយខ្លាំងម៉េចខ្ញុំនឹងខុនស្ដាយគ្នាយូរហើយខុនអាយខ្ញុំហងចាំខ្ញុំដែរប្រកែកដែរតោបាតែនាងមកតៃដឹងថាហេតុអីអត់ខ្លួនខ្ញុំຕົកចិត្តគេប៉ុន្តែតោះពីពេលដែលមានបទមាននាងចូលមកនេះគឺខ្ញុំដឹងខ្លួនច្បាស់ថាខុនគេប្រែខ្លួនចិត្តគេក៏លែងមានខ្ញុំដូចមុនដែរទោះបីជាអ្នកនាងអះអាងក៏ដោយថាទាំងអស់នឹងគ្រាន់តែការសម្ដែងជាមួយគ្នាខ្ញុំជឿខ្ញុំក៏ជឿគ្រប់យ៉ាងទោះដឹងថាខ្លួនឯងនៅជាមនុស្សល្ងង់ក៏ដោយនេះអញសុំទោសណានេះហឹមមិនអីមិនអីមែនណាពេលនេះអ្នកនាងប្រាប់ខ្ញុំថាតែតាំងពីត្រូវសម្ដែងជារៀបការនឹងគ្នាក៏ខ្ញុំជឿហើយខ្ញុំនឹងចាំមើលការសម្ដែងរបស់អ្នកទាំងពីរដល់ទីបញ្ចប់ខ្ញុំអាចធំបានខ្ញុំធំបានមែនណាសំតោណាដែលហើយលុចមកទាំងយប់បែបនេះពេលនេះខ្ញុំមិនឃើញថាខ្លួនឯងមានអ្នកគេនៅក្បែរខ្លួនទៀតទេមិនអីទេនាងខ្ញុំពេញចិត្តនឹងមរងនេះស្រាប់ហើយខ្ញុំទន់ខ្សោយឯង
ខ្ញុំខំហាមខ្លួនឯងមិនឲ្យខ្ញុំទួយសោកដែរតែខ្ញុំធ្វើមិនបានខ្ញុំខំទប់ចិត្តខ្លួនឯងមិនឲ្យធ្វើខ្លួនអវេទនាដែរនេះតែខ្ញុំនៅតែទប់មិនជាប់លោកវិរតខ្ញុំជួយចាប់ផ្លឹងហើយនេះបើចង់យំយំឲ្យអស់ហើយយំហើយញាតិមកទូចិត្តហើយលោកនេះមិនជួយចាប់ផ្លាស់ទេហ៎ខ្ញុំមកខ្ញុំក៏ជួយចាប់ដូចនេះដែរតែប្រហែលមកពីខ្ញុំជាគ្រូពេទ្យដឹងតើបអាចទប់អារម្មណ៍ទប់ការឈឺចាប់មិនឲ្យជ្រាបចូលបានទៅដឹងខ្ញុំនិយាយលេងទេតាមពិតទៅមិនថាជាគ្រូពេទ្យមិនថាអ្នកនោះជាអ្នកធ្វើការមានបុណ្យស័ក្តិធំប៉ុណ្ណាឲ្យតែមានស្នេហាបែកបាក់គឺសុទ្ធតែឈឺចាប់ដូចគ្នានឹងតែប្រហែលមានតែខ្ញុំទីដឹងខ្ញុំមានអារម្មណ៍ថាចម្លែកចម្លែកដូចមានរឿងអីកើតឡើងចឹងលោកដឹងអូនខ្ញុំបានជួបនឹងបតីទុកចិត្តខ្លួនឯងមិនបានក៏ស្អិតថាឲ្យនាងទៅនេះខ្ញុំពិតជាចង់ឃើញទស្សនភាពនៅពេលដែលនាងខឹងខ្លាំងណាខ្ញុំមិនដែលឃើញនាងប្រហែលរឹកពីអញ្ចឹងទេណាណែវាមិនជារឿងលេងសើចទេណាកុំទុកវាជារឿងសបាយបានអត់ចាំមកញញឹមហើយអ្ហ៎ខ្ញុំជឿចិត្តនៅក្បែរមនុស្សដែលមានអារម្មណ៍ល្អដូចគ្នាមិនមែនមនុស្សដែលមានអារម្មណ៍ឈឺចាប់ទេ